សូមជម្រាបសួរលោកស្រីអ្នកអាណាព្យាបាលសិស្សជាទីរាប់អានចាប់ពីថ្ងៃនេះតទៅលោកស្រីអាចធ្វើការអញ្ជើញបង់ប្រាក់ថ្លៃចុះឈ្មោះចូលរៀនឡើងវិញសម្រាប់ឆ្នាំសិក្សា2025-2026បានហើយសម្រាប់ការបង់ថ្លៃចុះឈ្មោះសារឡើងវិញចាប់ពីថ្ងៃនេះតទៅរហូតដល់ថ្ងៃទី31ខែឧសភាឆ្នាំ2025នោះលោកលោកស្រីនឹងទទួលបានការបញ្ចុះតម្លៃ100ដុល្លារភ្លាមៗដោយត្រូវបង់តែ150ដុល្លារតែប៉ុណ្ណោះប៉ុន្តែបើលោកលោកស្រីធ្វើការបង់ប្រាក់ចាប់ពីថ្ងៃទី1ខែមិថុនារហូតដល់ថ្ងៃទី7សីហា2025នោះលោកលោកស្រីនឹងមិនទទួលបានការបញ្ចុះតម្លៃឡើយដោយត្រូវបង់តម្លៃពេញគឺ250ដុល្លារឥឡូវនេះលោកលោកស្រីអាចធ្វើការបង់ប្រាក់កាន់តែងាយស្រួលជាមួយនឹង ABA Mobile App ដោយគ្រាន់តែចូលទៅកាន់ App ABA នៅលើទូរស័ព្ទដៃរបស់លោកលោកស្រីរួចចុចលើពាក្យ Payment វាយលេខសម្ងាត់បញ្ជាក់បន្ទាប់មកសូមចូលទៅកាន់ Education រួចស្វែងរកសាលា CA First ដើម្បីធ្វើការបង់ប្រាក់សូមវាយបញ្ចូលអត្តលេខសិស្ស Student ID របស់បុត្រធីតាលោកលោកស្រីនិងវាយចំនួនទឹកប្រាក់ដែលត្រូវបង់រួចចុច Pay Now សូមលោកលោកស្រីធ្វើការផ្ទៀងផ្ទាត់ឈ្មោះបុត្រធីតាលោកលោកស្រីឲ្យបានច្បាស់រួចចុចពាក្យ Confirm និងវាយលេខសម្ងាត់បញ្ជាក់ម្ដងទៀតជាការស្រេចក្រៅពីការបង់ប្រាក់តាមប្រព័ន្ធធនាគារលោកលោកស្រីក៏អាចអញ្ជើញមកបង់ប្រាក់ដោយផ្ទាល់នៅការិយាល័យហិរញ្ញវត្ថុនៃសាលាអន្តរជាតិ CA First ទាំង3ទីតាំងបានផងដែរទីតាំងទី1សាលាអន្តរជាតិ CA First សែនសុខលើផ្លូវ2004ក្នុងបរិវេណការិយាល័យរដ្ឋបាលនិងចុះឈ្មោះចូលរៀនទីតាំងទី2វិទ្យាល័យអន្តរជាតិ CA First លើផ្លូវដួងយាទី3និងទីតាំងទី3សាលាអន្តរជាតិ CA First ច្បារអំពៅក្បែរស្ថានីយ៍ទូរទស្សន៍បាយ័នបឹងស្នោ។